ខេត្តកំពង់ធំនៅរសៀលថ្ងៃអង្គារ9ខែភិសាក់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី24ខែឧសភាឆ្នាំ2022នេះឯកឧត្តមកើតរដ្ឋមន្ត្រីក្រសួងយុติធ្ធិធមបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រកាសតែងតាំងនិងជួបកាន់មុខដំណៃជាផ្លូវការរបស់ឯកឧត្តមផុងវ៉ាន់ប្រធានសាលាដំបងខេត្តកំពង់ធំជំនួសឯកឧត្តមលៀងសួរដែលត្រូវបានតែងតាំងជាសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រម ពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់អាយ៉ាដាំងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំអាយ៉ាដាំលោកជុំទៀវសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមភ្នាក់ដឹកនាំនៃក្រសួងយុតិធធមអាយ៉ាដាំប្រធានសាលាឧទ្ធរត្បូងឃ្មុំអាយ៉ាដាំអក្យព្រះរាជអាញ្ញានៃមហាអេចការអំសាលាឧទ្ធរត្បូងឃ្មុំអាយ៉ាដាំប្រធានសាលាឧទ្ធរភ្នំពេញប្រធានសាលាដំបងព្រះរាជអាញ្ញានៃអេចការអំសាលាដំបងព្រមទាំងចាំក្រមព្រះរាជអាញ្ញារងក៏ដូចជាមន្ត្រីរាជការមន្ត្រីតុលាការនិងកងកម្លាំង និងប្រដាប់អាវុធជាច្រើននោះទៀតមានប្រសាសន៍នៅក្នុងពិធីនេះឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងនូវការអបអសាទរយ៉ាងកក់ក្តៅជូនចំពោះឯកឧត្តមលៀងសួរដែលត្រូវបានប្រសិទ្ធិភាពនៃព្រះរាជាណាចក្រកម្ពុជាបោះឆ្នោតជ្រើសតាំងជាសមាជិកឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមហើយក៏បានកោតសរសើរចំពោះឯកឧត្តមលៀងសួរដែលបានខិតខំយកចិត្តទុកដាក់ដឹកនាំសាលាដំបងខេត្តកំពង់ធំក្នុងការបម្រើសេវាយុទ្ធទ័ពជូនប្រជាពលរដ្ឋ ប្រកបដោយស្មារតីតស៊ូខុសត្រូវមានសាមគ្គីភាពផ្ទៃក្នុងនិងមានកិច្ចសហការល្អជាមួយអាញាធិរអនុវត្តច្បាប់នេះពីគ្នឡងមកជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីបានអបអរសាទរដល់ឯកឧត្តមភំវណ្ណអតីតអនុប្រធានសាលាដំបងខេត្តកំពង់ធំដែលត្រូវបានតែងតាំងជាប្រធានសាលាដំបងខេត្តកំពង់ធំដែលកន្លងមកឯកឧត្តមក៏បានខិតខំបំពេញការងារយ៉ាងយកចិត្តទុកដាក់ក្នុងការបម្រើសេវាយុត្តិធម៌ជូនប្រជាពលរដ្ឋប្រកបដោយការតស៊ូខុសត្រូវខ្ពស់ផងដែរឆ្លៀតក្នុងឱកាសនេះផងដែរឯកឧត្តម កតអរិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធធក៏បានថ្លែងអំណរគុណជូនចูนចំពោះអាយ៉ាដាំងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំឋានៈដឹកនាំខេត្តកំពង់ធំអង្គភាពពាក់ព័ន្ធព្រមទាំងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់ឋានៈទាំងអស់ដែលបានផ្ដល់ការគ្រប់គ្រងនិងកិច្ចសហការល្អជាមួយសាលាដំបងនឹងឯកការអមសាលាដំបងខេត្តកំពង់ធំនេះពីរកន្លងមកហើយឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើសុំឲ្យបន្តកិច្ចសហការល្អនេះបន្តទៀតជាពិសេសជាមួយឯកឧត្តមផុងវ៉ាន់ ទីនស្លាដំបងខេត្តកំពង់ធំដែលតើបនឹងចូលកាន់មុខដំណែងថ្មីថ្មីនេះឲ្យអនុវត្តទូនីតិរបស់ខ្លួនដោយរលូននិងមានប្រសិទ្ធភាពហើយឈានទៅសម្រេចបាននូវស្នាដៃនិងជោគជ័យថ្មីថ្មីបន្តបន្ថែមទៀតសម្រាប់ជាប្រយោជន៍ដល់ប្រជាពលរដ្ឋនិងបម្រើឲ្យវិស័យយុទ្ធសាស្ត្រទាំងមូលក្នុងឱកាសនេះអាយដាមរដ្ឋមន្ត្រីក៏បានគូសរំលឹកជូនអង្គពិធីថា ក្នុងចំណោមការងារអតិភិភាពជាច្រានបច្ចុប្បន្នក្រសួងយុទ្ធសាស្ត្របាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ក្នុងការរៀបចំទាំងក្របខណ្ឌគោលនយោបាយនិងក្របខណ្ឌច្បាប់ដើម្បីលើកកំពស់យន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការតាមរយៈสนธิនកម្មនិងការបង្កើតវិជីវៈสนธิនការីដើម្បីបំពេញទុននីតិនិងភារកិច្ចក្នុងការសម្រាប់សម្រួលដោះស្រាយចំពោះវិវាទមួយចំនួនស្របតាមច្បាប់និងបទបញ្ញត្តិជាធរមានសម្ដៅកាត់បន្ថយការកកស្ទះសំណុំរឿងនៅតាមសាឡា ជម្រះក្តីនឹងការបង្ខិតយន្តការដោះស្រាយវិវាទឲ្យកាន់តែទុកជាប្រជាធិជនព្រមទាំងពង្រឹងសក្ដំរូម னீয়া នៅក្នុងសហគមន៍ក្នុងមូលដ្ឋានទន្ទឹមនេះចៅក្រមគ្រប់រូបគោរពបីសិល្បងជួយសម្របសម្រួលនឹងភាសារវាងគូភាគីដើម្បីអាចបញ្ចប់វិវាទនៅក្នុងសំណុំរឿងក្តីនានាមុននឹងឈានទៅការសម្ raiz វិក្តីតាមរយៈការចេញលិខិតផ្លាល់ក្រម ឬសាលដេកាប៉ុន្តែការសម្រាប់សម្រួលនឹងខ្វះខ្សានេះមិនត្រូវយកមកអនុវត្តចំពោះរឿងក្តីប្រ მო ទានឡើយដូចបានលើកឡើងនៅក្នុងពិធីប្រកាសចូលកម្មមុខតំណែងប្រធានសាលាដំបងខេត្តបាត់ដំបងខេត្តត្បូងឃ្មុំនិងខេត្តមណ្ឌលគិរីនីពីថ្មីថ្មីនេះ ដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងបងកាត់ជំនឿទុច្ចរិតពីសាធរណជនលើប្រព័ន្ធតុលាការកម្ពុជាក៏ដូចជាការកាពីនិងលើកកំពស់វិក្តីថ្លៃថ្នូរនិងកែឈ្មោះរបស់เจ้าក្រមប្រះរេជអាញានិងមន្ត្រីតុលាការផ្សេងៗទៀតឯកឧត្តមកើតរដ្ឋរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ក៏បានបន្តណែនាំនិងផ្ដាំផ្ញើដល់ឯកឧត្តមផុងវ៉ាន់ដែលត្រូវបានចោទការមុខដំណែងជាប្រធានសាលាដំបងខេត្តកំពង់ធំនាពេលនេះ ត្រូវប្រកកាន់ភ្ជាប់នៅសិកដីបដិញ្ញាចិត្តរបស់ខ្លួនឲ្យបានមឹងម៉ាត់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដូចដែលបានធ្វើការបដិញ្ញាចិត្តក្នុងពិធីជួបកាន់មុខដំណ្នៃថ្មីនេះអាយ៉ាដាំរដ្ឋមន្ត្រីសង្ឃឹមជឿជាក់យ៉ាងមុតមមថាអាយ៉ាដាំផុងវ៉ាន់នឹងបន្តខិតខំយកចិត្តទុកដាក់ក្នុងការបំពេញភារកិច្ចរបស់ខ្លួនក្នុងការដឹកនាំសាលាដំបងខេត្តកំពង់ធំឲ្យមានការរីកចម្រើនបន្តទៅមុខទៀត